ៀបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមានការធ្វើដំណើរទៅថតរូបលេងនៅកន្លែងតាមមុខទីតាំងនៃគេតាំងជារបៀបជា Christmas នៅសៀមរាបហ្នឹងហើយឥឡូវយើងកំពុងតែធ្វើដំណើរទៅហើយមើលតាមផ្លូវវាមានគេ decor បណ្ដាប្រើហើយតែយើងអត់ទាន់ជប់ថតទេព្រោះយើងនៅមានច្រើនកន្លែងទៀតតើឥឡូវយើងសុំធ្វើដំណើរទៅសិនបាទនេះនៅតាមមាត់ស្ទឹងក៏គេបានដេកគរដែរគឺថាស្អាតមែនទែនបាទគឺថានៅតាមផ្លូវនេះគឺពិតជាស្អាតមែនទែនមានតាមគ្រីស្មាស់អមសងខាងតែម្ដងគឺថាមានគ្រប់ពណ៌គ្រប់បែបយ៉ាងច្រើនមែនទែនគឺថាយទៅដងផ្លូវនេះគឺយ៉ាជួបលីបាទបងប្អូនមើលទៅឆ្វេងស្ដាំនឹងឃើញហើយមានគេជប់ថតអីប្រើប្រើហើយតែយើងទៅរកន្លែងស្អាតស្អាតទៀតបាទអូអានេះឆ្នាំ2020បាទនេះសម្រាប់គឺថាឆ្នាំនឹងគឺថាគ្រីស្មាស់គឺថាតុបតែងមិនស្អាតមែនទែននៅតាមដងផ្លូវតាមអីអូខេយើងមកដល់មួយកន្លែងហើយ Happy New Year បាទគឺថាកន្លែងនេះមនុស្សច្រើនមែនទែនគឺគេថតរូបសួស្តីទៅអ្នកនាងបាទឥឡូវយើងបានមកដល់ហើយយើងកំពុងតែរៀបចំក្នុងការថតរូបតើគួរយកប្លង់បែបណាល្អសូមតាមដានទាំងអស់គ្នាអូខេឥឡូវយើងទៅសួរសួស្តីកំពុងធ្វើអីគេថាយើងដើរមើលប្លង់ណាបាទមើលឡើយគាត់កំពុងតែថត selfie ហើយបាទនៅខាងក្រោយនេះក៏មានរទេះមូលមួយថ្ងៃតែឥឡូវយើងដើរទៅមុខតទៀតមានអីខ្លះខាងក្នុងនោះគឺមានមនុស្សច្រើនមែនទែនយើងប្រហែលជាអាចចូលបានទេអូមនុស្សច្រើនពេកយើងថតនៅខាងក្រៅខាងក្នុងហូតែលហ្នឹងគឺថាស្អាតមែនទែនគេដេកគរដល់ខាងក្នុងផ្លូវចូលតែម្ដងតែយើងក៏អាចចូលថតបានឥឡូវគាត់កំពុងតែ selfie ហើយបាទអ្នកទាំងអស់គ្នាឃើញហើយបាទគឺតាំងរចនាវាជាផ្ទះជាភ្លើងបាទឥឡូវយើងមកដល់មកកន្លែងទៀតតែយើងអត់ចូលទេព្រោះមានរូបសិនតាក្លោះមានរូបប្រទេសស្អាតមែនទែនបាទឥឡូវយើងទស្សនាបណ្ដាប្រទេសនេះគឺអូតាសុខាខាងនេះក៏មានតាំងក្រោមដើមឈើស្អាតមែនទែនដើមឈើនេះក៏ស្អាតដែរកន្លែងស្អាតច្រើនមែនទែននៅតាមបណ្ដោយផ្លូវទៅមួយគឺថាច្រើន Merry Christmas 2020អូតាមលបងក៏មានដែរបាទអ្នកទាំងអស់គ្នាយើងមកដល់មកកន្លែងទៀតហើយភូមិវប្បធម៌កម្ពុជាហ្នឹងហើយនេះនៅមកភូមិវប្បធម៌គេមានតាំងដើម Christmas ដែរមានមនុស្សក្នុងថតបាទសបោភ្លឺមែនទែននិយាយថាភ្លឺស្រស់ស្អាតមែនទែននិយាយទៅយើងមកពីធ្វើការហត់នឿយអីយប់ឡើងយើងអាចជិះគ្រាន់តែជិះដើរមើលដូចខ្ជុំអញ្ចឹងបើចាំចូលថតក៏បានព្រោះយើងថតអស់ទេវាច្រើនមែនទែនយើងគ្រាន់តែបានជិះកាត់ទេហ្នឹងហើយនៅខាងក្រោយនេះគឺ roller coaster គេកំពុងសាងសង់កម្ពុជាជាមួយជប៉ុន
ទាំងអស់គ្នាប្រហែលជាចិត្តបានជីហើយធំមែនទែនខ្ញុំប្រហែលជាហ៊ានជីទេខ្ពស់ទាំងអស់គ្នាខ្ពស់ជាងនៅ Dreamland ទៀតអូខេយើងមកដល់មកកន្លែងទៀតហើយកន្លែងនេះក៏ស្អាតដែរប៉ុន្តែមានតែពីរអ្នកម៉ាក់កូនកំពុងតែថតទេគេបិណ្ឌតុបតែងស្អាតមែនទែនមានភ្លើងស្អាតខាងនេះគេតុបតែងបែបនៅខាងក្នុងព្រៃហ្នឹងហើយអូវ៉ាវមនុស្សច្រើនមែនទែនអូស្អាតណាស់នេះភ្លើងឡើងដេញសាហាវហ្មងភ្លើងអូស្អាតមែនវ៉ាវលោមែនទែនបាទនេះជាប់គ្នាហ្នឹងគឺថាមានអូវ៉ាវពីលុយប្រើសអញ្ចឹងនោះអ្នកនរអាគ្នាអឺទៅខាងក្នុងអានេះគឺតែ map សាមញ្ញនៅខាងក្រៅលបងអូខាងក្នុងក៏គេមានតុបតែងណាស់នរអាគ្នាមានដើមគ្រីស្មាស់ដើមអីអញ្ចឹងហ្នឹងហើយអូខាងនេះក៏គេមានដែរស្អាតមកគេម្យ៉ាងដែរតែអត់តនេះមនុស្សមកថតទេគឺថាគេរវល់ថតខាងមុខច្រើនពេកNice. អូខេអ្នកនាងយើងមកដល់ហើយកន្លែងដែលគេល្បីថាស្រស់ស្អាតហ្នឹងហើយបាទពិតជាស្រស់ស្អាតមែនតុបតែងបែបរបៀបជាខ្មែរលាយជាមួយនឹងសัตว์ប្រើដែលគេតំណាងថ្ងៃគ្រីស្មាស់ដែរហ្នឹងហើយឥឡូវយើងធ្វើការចូលទៅមើលទាំងអស់គ្នាអូស្អាតមែនទែនអូវ៉ាវប៉ុនតុបតែងមែនទែនទាំងអស់គ្នាអូមកខាងនេះប្រើហូសាមដែរឥឡូវចូលទៅមើលក្នុងទៀតមានអីទៀតបាទគឺដាក់ឲ្យទៅមានអារម្មណ៍ថាស្រស់បំប្រងនឹងដែរបានឃើញពីមុនមកហ្នឹងហើយឥឡូវយើងសូមគោរពរូបសំណាក់សិនហ្នឹងហើយដើម្បីបានក្តីសុខទាំងគ្នាសុខសប្បាយហ្នឹងហើយអូខេអ្នកទាំងអស់គ្នាឥឡូវយើងមកដល់ Pub Street ហើយបាទ Pub Street ក៏គេមានតុបតែងច្រើនដែរសម្រាប់ត្រៀមសម្រាប់ឆ្លងឆ្នាំ2020នេះណាដែរមានពេលត្រៀមមកគឺដឹងតែសប្បាយហើយគឺលោចមែនទែនពីទៅ Pub Street គឺ update រៀងរាល់ឆ្នាំរៀងរាល់ពេលដែរគឺថាកន្លែងនេះគឺពេលដែលយើងមានពេលវេលាទៅនេយើងសម្រាប់ពីការងារយើងអាចមកកំសាន្តនៅនឹងបានហ្នឹងហើយពីមុនដល់រោងក្រែមឆាគឺឥឡូវក្រែមឆាពេញហ្នឹងអូខេអ្នកនរគ្នាឥឡូវយើងមកដល់កន្លែងដែលគេតែងគ្រីស្មាស់ដែរកន្លែងនេះកន្លែងនេះក៏ស្អាតមានយ៉ាងដែរទ្វារមានរបៀបជាទ្វារហ្នឹងហើយលយមែនទែនអូបន្តែគេឲ្យចូលគេបាំងអ្នកគ្នាអត់បានចូលទេបាទសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាយ៉ាងយូរមែនទែនហ្នឹងហើយសង្ឃឹមថាយើងនឹងមានវីដេអូក្រោយៗទៀតសម្រាប់ជួបគ្នាអរគុណច្រើនកុំភ្លេចជួយ like page ជួយ subscribe នៅក្នុង channel YouTube ផងបាទអរគុណច្រើនជម្រាបលាអ្នកទាំងអស់គ្នា bye bye រីករាយឆ្នាំថ្មី Merry Christmas និងឆ្នាំ2020ដែលជិតឈានចូលមកនេះអរគុណច្រើន